ដែលខ្ញុំនិយាយថាជាមនុស្សចម្លែកបាទជាមនុស្សចម្លែកខ្ញុំចង់សម្ដៅថាគាត់គឺជាប្រធានក្រុមហ៊ុនបាទប៉ុន្តែគាត់មិនប្រាប់ថាខ្លួនគាត់ជាប្រធានក្រុមហ៊ុនទេពេលខ្លះព្រោះមិនប្រកាសថាពេលដែលយើងចូលទៅក្នុងបន្ទប់សភាហ្នឹងគឺគាត់ចូលទៅក្នុងបន្ទប់របស់ប្រធានក្រុមហ៊ុនហ្នឹងទេមានន័យថាគាត់អាចណាត់ជួបនៅក្នុងបន្ទប់ប្រជុំអញ្ចឹងទៅបាទហើយសភាហើយអាចសភាមួយទៀតអ្នកសភាដែរប៉ុន្តែសភាជាលក្ខណៈក្រុមបាទមានន័យថាមិនមែនតែសភាអ្នកគ្រប់គ្រងធនធានមនុស្សទេមានអាចមានខាងផ្នែករដ្ឋបាលគាត់ចូលទៅកត់ត្រាឬក៏នយោបាយរឿងនៅក្នុងក្រុមហ៊ុនឧទាហរណ៍អញ្ចឹងគាត់មាន3នាក់ទៅទល់យើងម្នាក់បាទអានេះក៏កាន់ពិបាកដែរដោយសារអីដោយសារគេច្រើនយើងមានតែឯងគេមានគំនិតច្រើនយើងមានតែគំនិតមួយឧទាហរណ៍អញ្ចឹងបាទហើយមួយទៀតអ្នកសម្ភារការងារដែលខ្ញុំនិយាយថាបែប compliance សុទ្ធមកបាទបាទសម្ភារពេលខ្លះការនិយាយបែប compliance របស់គាត់ហ្នឹងយើងចាត់ទុកថាអាហ្នឹងគាត់និយាយលេងតាមធាតពិតគឺជាការសម្ភារបាទបាទអញ្ចឹងការនិយាយបែបហ្នឹងធ្វើឲ្យយើងមិនអាចទប់នឹងអារម្មណ៍ក្រា